ជាផលកម្មត្រង់ព្រះស្រាំបណ្ដាំភិងរីនឹកស្មានថាបើនរូបស្គាល់ក្តីសុខរំនីគ្រប់គ្រាសូទិរនវេរីរកកំសន់កាត់ត្រាយអំសាំងល្អតែសូនដូចខ្ញុំស្នាផ្ដល់ព្រួយខ្វល់គ្មានពេលសប្បាយបើខ្ញុំបានធ្វើខំខ្ញុំមិនថាអ្វីឡើយមិនដឹងគូទ្វីបលោកអ្នកកន្តើយខ្ញុំត្រូវថ្លែងទុកប្រាំអ្នកណាជ្រោកក្នុងផ្ទៃម្ដាយបាកូនឥតស្ដាយមេតាមិនតបស្គាល់នាមជាបិតាចោតទៅមានតាក្បត់ទឹកភ្នែកនៃស្រុកក្នុងនាមជាស្រីមានកូនអត់ប្ដីគុំសុខរស់តែខ្សែដង្ហើមព្រៀបផុតទីញាំកូនជួបរឿងអាម៉ាស់ថែមទាំងត្រូវបាននាងវ៉ាន់នីតានោះប្រមាថអូនយ៉ាងចាស់ដៃទៀតបងត្រូវដោះស្រាយរឿងនេះឲ្យអូនមិនថាតាមវិធីណាឡើយបងត្រូវតែធ្វើរឿងនេះឲ្យបានដាច់ខាតចំពោះរឿងនេះអូនមិនអាចទាមទាររូបភាពស្អាតស្អំបានឡើយណាវិឡាព្រោះធាតពិតទៅអ្វីដែល account Facebook កងោកភ្លើងលើកឡើងនោះវាជារឿងពិតនៃរបស់បងមានន័យថាម៉េចហ៎បងគ្រប់គ្រងនាងវ៉ានីតាធ្វើរឿងនេះហ៎អូនធ្វើចិត្តអត់ត្រជាក់សិនទៅណាវិឡាបងមិនចង់មានន័យបែបនេះទេបងគ្រាន់តែចង់មានន័យថាបើអូនចង់រករឿងគេក្នុងនេះឲ្យគេស្រោចស្រង់កិត្តិយសអូននោះវាគឺជារឿងដែលមិនអាចទៅរួចឡើយព្រោះទំនាក់ទំនងរវាងបងហើយនឹងអូនគឺវាបែបនឹងមែនបានអញ្ចឹងបងគិតទុករឿងនេះឲ្យប្រព្រឹត្តទៅទៅតាមដំណើររបស់វាដោយគ្មានប្រតិកម្មអ្វីសោះមែនទេប្រតិកម្មចំពោះរឿងនេះវាគ្មានប្រយោជន៍អ្វីឡើយណាវិឡាវាបានត្រឹមតែបំផោងការអាម៉ាស់របស់អូនឲ្យកាន់តែរីកធំឡើងហើយវាត្រូវរៀលដល់បងទេផងប៉ុន្តែបែបនេះអូនគិតថាបងនេះបងកំពុងតែបារម្ភពីខ្លួនបងច្រើនជាងគឺបងបារម្ភតែទាំងអស់នោះណាវិឡាបងមិនចង់ឲ្យអូនប្រតិកម្មចំពោះរឿងនេះព្រោះបងគិតថាវាគឺជារឿងដែលគ្មានប្រយោជន៍យើងត្រូវគិតទៅលើរឿងអ្វីដែលសំខាន់ចំពោះមុខយើងយើងធ្វើឲ្យវាបានផលអូនយល់ទេចុះបងគិតធ្វើយ៉ាងណាចំពោះរឿងនេះធ្វើតាមគម្រោងរបស់អូននោះអីតែត្រូវធ្វើឲ្យខ្លាំងជាងការគិតទុករបស់ពួកយើងទើបរឿងនេះវាឆាប់ទទួលបានផលអូនយល់អត់នេះជាឱកាសល្អដែលអូនត្រូវវាយបកទៅស្រីតកោថោកទាបនោះហើយអញ្ចឹងអូនក៏មិនស្ទាក់ស្ទើរនឹងធ្វើរឿងនេះតទៅទៀតដែរអូននឹងធ្វើរឿងនេះឲ្យបានជោគជ័យបងចាំតែមើលចុះអើយនាងដួងអើយនាងដួងអូយចាអ្នកស្រីយើងស្លៀកពាក់យូរហើយនេះចាំតែស្បែកជើងមកគូសោះអូយស្បែកជើងរត់អូយនាងនេះវើយ
โอ้ยดังจกมวยนาตัวมวยนาเต้โอ้นี่นี่นี่เอาสอดมาเมย์นี่นี่อันนี้อันนี้ซ่อมนะเนี่ยใส่ยาวซ่อมนะซ่อมนะโอ้ชมอัดสไปเชิงนึงอ่ะซ่อมชมวยนึงฉุดนึงแต่มาดองนะโอ้ยช่ำเชื่อถ่าไฟใดเนี่ยใส่แต่เฮาเยอะตะกัดจุดทุ่นเชื่อเนี่ยเนียวิลาเชื่อมขันเต้อุ้ยเป็นจัดช่ำนะจำเมื่อไงเนียงไอ้กันเต้ถ่าเนียงใส่ตะโกนเตี๊ยบเนี่ยนุ๊กวิเฮียนต่อได้ชมวยนึงเยอะไงខ្ញុំគិតថាប្រកបជាអាចតបានណាអ្នកស្រីរឿងអីដែលវាត្រូវខ្លាញ់អ្នកស្រីនោះអឺសម្បត្តិត្រឹមអ្នកនាងវិឡាណាវាហ៊ានផ្ទះតបផ្ទះតបទៅមកទៅមកនេះកុំតបានខ្ញុំជួយទេកុំអីនឹងអ្នកនាងវិឡាមិនដឹងជាត្រង់ផោះនាងនឹងដែរណាអូទំរាំតែអ្នកស្រីជាមនុស្សចាស់បែបនេះតើមានកម្លាំងឯណាតតល់ជាមួយនឹងនាងនោះហ៎នេះបើអញ្ចឹងណាអញ្ចេះនាងឯងទុកឲ្យយើងតតល់ជាមួយវាអីហ៎ឬមួយងើកនាងឯងមិនជួយយើងហ៎ឲ្យទៅជួយអ្នកស្រីគេមិនគិតថាខ្ញុំនឹងជាដៃជើងរបស់អ្នកស្រីទៅហើយទេអីអូយអូមែនមិនការអីមែនធុញណាអូមែនបើអញ្ចឹងមិនអីទេទុកឲ្យយើងតតល់ជាមួយនាងតែម្ដងត្រូវតែអញ្ចឹងដល់ពេលនោះនាងឯងធ្វើជាឆ្លេកឆ្លាអើលឺទេនាងដួងលឺហើយធ្វើអញ្ចឹងមែនទេអ្នកស្រីហ៎អូយអញ្ចឹងមែនតោះឥឡូវយើងទៅតោះលឿនឡើងខ្មៅនឹងកំពុងតែឈឺចាប់ហើយមើលទៅអូយនេះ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 ផ្ទះនឹងហើយណាអ្នកស្រីផ្ទះនឹងហើយផ្ទះនឹងណែអ្នកស្រីខ្ញុំចូលទៅមុនអ្នកស្រីទៅតាមក្រោយហើយខ្ញុំនឹងបើកដៃឲ្យអ្នកស្រីវាយតាមចិត្តល្អអលឿនទៅអ្នកស្រីកំភ្លេចឲ្យសោះណាកុំបធូរដៃណាអើយទៅអលឿនទៅសួស្តីនាងគឺជាម្ចាស់ផ្ទះនេះមែនទេហើយនាងហ្នឹងឯងដែលឈ្មោះវ៉ានីតាចាស់គឺខ្ញុំហើយអ្នកស្រីគឺជាអ្នកណាហេតុអីក៏ចូលដល់ចង្ក្រានបែបផ្ទះខ្ញុំបែបនេះនាងមិនចាំបាច់ចង់ដឹងថាយើងនេះជាអ្នកណានោះឡើយនាងគ្រាន់តែដឹងទៅថាយើងនេះណាគឺជាអនាគតម្ដាយក្មេករបស់ក្មួយណូរីល្អតែអញ្ចឹងនេះអ្នកស្រីគឺជាម្ដាយរបស់នាងវិឡាឯងត្រូវបើអញ្ចឹងអ្នកស្រីគួរតែប្រាប់នៅនាងវិឡាផងថាឲ្យគេនេះត្រៀមខ្លួនឡើងតុលាការជាមួយខ្ញុំទៅនេះនាងហ៊ានណាហ៎នាងនិយាយស្អីហ៎ហ៎នាងឯងនិយាយស្អីយកស្អីមកនិយាយហ៎បកដូរជួយខ្ញុំផងយកស្អីមកនិយាយបកដូរអេងហ៊យហ៊យអេងបកដូរជួយស្អីមកនិយាយខ្ញុំហ៊ានចង់ទេនាងហ៊យអ្នកស្រីនេះកាច់ខ្លាំងណាស់នាងឯងត្រូវចាំទុកណានាងវ៉ានីតានាងស្រីតកូលទៀតនាងកពុជទៀតនាងឯងរឿងនេះនាងឯងមិនត្រូវយកទៅប្រាប់ក្មួយនរាជាដាច់ខាតត្រូវចាំទុកក្នុងខួរក្បាលនាងផងទៅអើយហេខ្ញុំអត់ដឹងអីទេអ្នកនាងចាំទុកផងណានឹងឯងហ
អ្នកស្រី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 អូយអ្នកស្រីពេញចិត្តនាងដួងណាលោកអើយអូយតែប៉ុណ្ណេះហ่าហើមស្គាម4 5ថ្ងៃមិនទាន់បាត់ផងអូយពេញចិត្តណាស់អ្នកស្រីហើយអ្នកស្រីពូកែដល់ហើយនេះអូយរឿងវាយផ្ទះតប់នេះពូកែដល់ហើយណូនេះនាងនៅនឹងហើយណាកុំទៅណាឲ្យសោះចាំមើលពេលដែលក្មួយនរាត្រឡប់មកវិញថានឹងមានរឿងអីកើតឡើងឯងឆាប់រាយការណ៍ប្រាប់ដំណឹងយើងឲ្យលឿនណាស់នេះទេដួងទៅហើយណាធានាថាពេញចិត្តមិនឲ្យខកការទេល្អហើយណែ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 កុំភ្លេចឲ្យសោះណារង្វាន់អីនោះណាកុំភ្លេចឲ្យសោះបានហើយយើងប្រញាប់ទៅនាងនេះអូយក្តៅចិត្តណាស់ឆ្នោតចាក់មិនដែរត្រូវតែមងតែមួយថ្ងៃនេះតាមយកមកលេខទៀតឲ្យបានហ្មងក្តៅក៏ហើយចាក់ចិត្ត9ចេញចិត្ត8ខំទូរស័ព្ទក្តៅក៏ហើយហ្មងចាក់តាមហើយឲ្យបានហ្មងបងដួងខ្ញុំមានរឿងខ្លះចង់សួរបងមានការអីអ្នកស្រីឆាប់សួរមកបងចូលមកធ្វើការជាអ្នកបម្រើក្នុងផ្ទះនេះមានកោបំណងអីឲ្យប៉ាត់ប្រកាសកោបំណងអីគឺមកបម្រើនឹងហើយគឺមកបម្រើអ្នកស្រីនឹងណាបើបងប៉ាត់ជាមកបម្រើផ្ទះនេះមែនហេតុអីក៏បងមិនយកចិត្តទុកដាក់ជាមួយនឹងការងារផ្ទះសោះអញ្ចឹងព្រោះវាជាទម្លាប់របស់ខ្ញុំនឹងណាមនុស្សមានទម្លាប់នឹងនិស័យមិនដូចគ្នាទេអ្នកស្រីតែខ្ញុំថានេះជាចេតនារបស់បងច្រើនជាងហើយរឿងសំខាន់នោះបងជាមនុស្សនៅក្នុងផ្ទះរបស់ខ្ញុំបងនេះគួរតែការពារខ្ញុំតែបើជាតែការពារអ្នកនាងវិឡាចាប់ខ្ញុំឲ្យគេផ្ទះតប់ខ្ញុំតាមចិត្តមិនតែប៉ុណ្ណោះពេលដែលម្ដាយអ្នកនាងវិឡាមកវាយខ្ញុំនោះបងបើជាឆោអាប់ដៃមើលទៅវិញបានខ្ញុំប្រាប់អ្នកស្រីឲ្យភ្លឺភ្នែកតែចុះទាំងអស់នេះគឺសុទ្ធតែជាគំនិតរបស់លោកប្រុសណូរីតែម្នាក់គត់លោកប្រុសណូរីចង់ទម្លាក់ការងារក្នុងផ្ទះទាំងអស់នេះទៅឲ្យអ្នកស្រីទើបតម្រូវឲ្យខ្ញុំធ្វើការងារមិនស្អាតបែបនេះចំណែកឯការដែលលោកប្រុសណូរីនាំអ្នកនាងវិឡាមកផ្ទះនេះក៏ក្នុងចេតនាដើម្បីបញ្ឈឺចិត្តអ្នកស្រីដែរខ្ញុំថាអ្នកស្រីនេះណាក៏ជាមនុស្សឆ្លាតម្នាក់ដែរហេតុអីក៏អ្នកស្រីមិនយល់ខ្ញុំក៏មិនចាំបាច់អីត្រូវបកស្រាយឲ្យអ្នកស្រីនេះកាន់តែឈឺចិត្តដែរបើខ្ញុំជាអ្នកស្រីវិញណាខ្ញុំនឹងចាក់ចែងពីផ្ទះនេះហើយថ្មីត្បិតតែខ្ញុំក្រតែខ្ញុំក៏មានកិត្តិយសរបស់ខ្ញុំដែរមិនព្រោះតែចង់ធ្វើជាកូនប្រសាអ្នកមានត្រូវបង្ខំចិត្តរស់នៅឲ្យគេធ្វើបាបទាំងផ្លូវកាយផ្លូវចិត្តបែបនេះឡើយទោះជាគ្រួសារនេះមានដោះកម្រិតណាក៏ខ្ញុំមិនបដូរនោះដែររឿងនេះអ្នកនាងវិឡាជាមេកំណត់ទេតែ
ែខ្ញុំទម្លាក់រឿងនេះមកលើអ្នកប្រុសណូរីតែម្ខាងដើម្បីធ្វើឲ្យអ្នកស្រីវណ្ណិតាកាន់តែឈឺចាំហើយនឹងចាក់ចែងពីលោកណូរីហើយអ្នកនាងវិលារបស់ខ្ញុំនឹងក្លាយជាម្ចាស់ស្រីនៅផ្ទះនេះចំណែកនាងឌួងខ្ញុំនេះក៏មានវាសនាទៅតាមនេះដែរអូយមីឌួងហើយនេះឯងនិយាយអីក៏ល្អខ្លាំងម្លេះល្អជាអ្នកនាងវិលាប្រាប់ទៅទៀតសង្ឃឹមថាអ្នកនាងវិលានឹងមានរង្វាន់សម្រាប់ខ្ញុំជាក់ជាមិនខានឡើយអូយទឹកភ្នែកតួនាទីជាភរិយានេះណាគឺសំខាន់បំផុតកូនត្រូវតែចេះរៀបចំបាយតឹងសម្រាប់ប្តីមិនថាកូនរវល់នឹងការងារឬក៏មានការអាក់អន់សពន់ចិត្តនឹងប្តីយ៉ាងណាក៏ដោយដាច់ខានកូនកុំធ្វើប្រហែសជាមួយនឹងរឿងនេះឲ្យសោះណាកូនចាំម៉ែកូនដឹងហើយកូនដឹងទេមនុស្សប្រុសនេះណាទោះបីនឿយហត់នឹងការងារប៉ុណ្ណាក៏ដោយឬមួយក៏មានរឿងមិនសប្បាយចិត្តយ៉ាងណាហើយបើចូលដល់ផ្ទះឃើញប្រពន្ធចេះរៀបចំបាយទឹកទុកដាក់ហើយនោះហើយថែមទាំងមានរសជាតិឆ្ងាញ់ផងនោះភាពនឿយហត់រឿងមិនសប្បាយចិត្តទាំងប៉ុន្មានមុខជាត្រូវបានកាត់បន្ថយតែបើកូនមិនយកចិត្តទុកដាក់នឹងរឿងនេះទេជីវិតគ្រួសារមុខជាត្រូវប្រឈមនឹងបញ្ហាទាំងអស់នេះហើយចាស់ម៉ែនេះកូនប្រកាសជាត្រូវរៀនធ្វើម្ហូបបន្ថែមទៀតហើយប្រុសកូនមិនចង់ឲ្យគ្រួសារមានបញ្ហារឿងទាំងអស់នេះទេវាសត្វតាជាការងារមេផ្ទះអាចធ្វើបានចាម៉ែនេះមានជំនឿចិត្តលើកូនស្រីរបស់ម៉ែថាកូននេះពិតជាស្វែងរកសុភមង្គលសម្រាប់គ្រួសារកូនបានចាម៉ែម៉ែនៅតែចង់ដាស់តឿនកូនថាមានតែភាពអត់ធ្មត់ប៉ុណ្ណោះទើបយើងនេះអាចយកឈ្នះបញ្ហាបានហើយការអត់ធ្មត់នេះត្រូវឈរនៅលើហេតុផលដែលភាគីម្ខាងទៀតអាចទទួលយកបានផងណាកូនក្នុងនាមជាស្រីមានកូនអត់ប្តី